សួស្តីបងប្អូនកុមារនិងបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្មែរ71សូមជួយចុច Subscribe និងចុចលើរូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណរឿងឪពុកក្មេងរើសកូនប្រសាកាលពីព្រេងនាយមានតាចាស់ម្នាក់និងដូនចាស់ម្នាក់នៅស្រុកមួយតាចាស់យាយចាស់នោះមានកូនក្រមុំម្នាក់រូបល្អណាស់អ្នកណាទៅដណ្ដឹងក៏គាត់មិនព្រមឲ្យគាត់ក៏និយាយថាអ្នកណាតមិនចេះម្ដាយគេបានទើបគាត់ឲ្យកូនជាប្រពន្ធអ្នកនោះជួនជាថ្ងៃមួយនោះមានកំឡោះម្នាក់រូបរាងស្អាតបានចូលទៅដណ្ដឹងកូនគាត់គាត់ក៏ថាអ្នកណាតមិនជេរម្ដាយគេបានទើបយើងឲ្យកូនតានោះក៏និយាយថាអើអញឲ្យឯងឯងកុំព្រួយចិត្តប៉ុន្តែឯងត្រូវតមជេរម្ដាយគេហើយទទួលមកបម្រើអញតាមពាក្យអញទើបអញព្រមឲ្យឯងតែបើតមមិនបានអញផ្ដាច់មិនឲ្យឯងអញប្រាប់ឯងឲ្យដឹងជាមុនលុះក្រោយទៅឯងកុំថាអញនេះកាចឲ្យសោះណាខ្ញុំតមជេរម្ដាយគេបានហើយធ្វើការអ្វីៗក៏បានទាំងអស់ខ្ញុំបានទទួលសពគ្រប់ប្រការតាមប្រសាសន៍លោកឪពុកអើបើឯងតមជេរម្ដាយគេបានមែនឯងទៅសិនចុះព្រឹកត្រូវតែឯងនឹងមកពីព្រលឹមណាកំឡោះនោះក៏លាវិលទៅផ្ទះវិញព្រឹកឡើងកំឡោះនោះមកវិញចូលទៅបំរើឪពុកម្ដាយក្មេងឪពុកម្ដាយក្មេងនោះប្រាកូនក្រមុំគាត់ឲ្យរៀបបាយទឹកឲ្យអ្នកកំឡោះនោះហូបហូបរួចហើយតានោះក៏ប្រាប់ទៅកូនប្រសាថាណែកូនចូលកូនទៅចាប់ក្របីទៅភ្ជួរស្រែហើយកូនឯងជួដរាបដល់ថ្មនៅអាស្រ័យនោះយំតេវតេវហើយសំឯងនឹងដោះក្របីអ្នកកំឡោះទៅចាប់ក្របីមកទឹមហើយទៅភ្ជួរស្រែតាំងពីព្រលឹមដល់ថ្ងៃត្រង់ក៏ថ្មពុំយំក្របីដើរពុំរួចក៏ថ្មចេះតែឈឹងពុំយំសោះអ្នកកំឡោះឃ្លានបាយណាស់ត្រមពុំបានចេះម្ដាយថាហើយម្ដាយអាថ្មនេះកាលណាទើបយំទៅកំឡោះនោះចេះតែប៉ុណ្ណោះតានោះក៏ស្ទុះចេញពីក្រោយថ្មមកថាណ៎ហើយចុះឯងដោះក្របីលែងទៅហើយទៅផ្ទះឯងវិញចុះអញផ្ដាច់គូទៅហើយត្បិតឯងតមជេរម្ដាយមិនបានកំឡោះនោះក៏ដោះក្របីលែងហើយទៅផ្ទះវិញថ្ងៃក្រោយមកមានកំឡោះម្នាក់ចូលទៅដណ្ដឹងកូនតានោះទៀតគាត់ក៏បង្គាប់ដូចកំឡោះមុនតែអ្នកកំឡោះក្រោយគេមានប្រាជ្ញាគេទៅភ្ជួរស្រែវិចបាយទៅហូបផងលុះភ្ជួរដល់ថ្ងៃខ្ពស់ឃ្លានបាយក៏បញ្ឈប់ក្របីហូបបាយរួចហើយក៏ភ្ជួរតទៀតដល់ថ្ងៃជ្រេពីថ្ងៃក៏ថ្មពុំយំក្របីក៏អស់ជើងដើរពំរួយកាលបើអ្នកកំឡោះបោះក្របីទៅដល់ចិត្តថ្មនោះអ្នកធ្វើជាស្ដីថាអោលោកថ្មអើយហេលោកថ្មយំឡើងក្របីដើរពំរួយទេអាណិតក្របីផងទៅខ្លួនខ្ញុំអត់មានអីទេខ្ញុំមានបាយស៊ីហើយភ្ជួរដល់យប់ក៏បានដែរបើអ្នកមិនអាណិតខ្ញុំខ្ញុំអាណិតតែក្របីត្បិតវាជាសត្វកំឡោះនោះអង្វរដូចម្ដេចក៏ថ្មពុំយំអ្នកកំឡោះនោះក៏ពុំជេរត្បិតវាដឹងថាតានោះទៅពួនក្រោយថ្មលុះនិយាយយូរយូរទៅតានោះមើលមកឃើញក្របីដើរពំរួយមែនគាត់នឹកអាណិតក្របីគាត់ក៏យំក្រោយថ្មនោះលឺតាតេវតេវអ្នកកំឡោះនោះ
ក៏ដោះក្របីឲ្យស៊ីស្មៅហើយមកផ្ទះឪពុកក្មេកវិញតានោះក៏ឲ្យកូនគាត់លើកបាយមកឲ្យអ្នកកំឡោះនោះហូបលុះល្ងាចតានោះប្រាប់ថាកូនអើយទៅផ្ទះឯចុះព្រឹកសំឯងមកវិញកំឡោះនោះក៏លាទៅផ្ទះលុះយប់ក៏លបចាំស្ដាប់យកការនៅក្រោមដំណេកតានោះព្រោះគាត់និយាយគត់គូនឹងប្រពន្ធគាត់ទាស់តែដេកលក់វេលាយប់តាចាស់ចូលដេកក៏និយាយនឹងយាយថាយាយវាអានេះវាតមជេរម្ដាយបើណាប៉ុន្តែរូបរាងវាអាក្រក់មិនសមនឹងកូនយើងសោះយើងរកឧបាយយ៉ាងណាឲ្យវាខឹងជេរម្ដាយហើយយើងនឹងផ្ដាច់វាតែម្ដងទៅដូនក៏ឆ្លើយថាងាយទេបើដូច្នេះចូលតែឯងចូលក្នុងការុងមួយហើយការុងមួយទៀតដាក់អង្គព្រឹកឡើងវាមកខ្ញុំប្រាប់វាថាតែឯងទៅកាប់អុសលើភ្នំមុនហើយហើយខ្ញុំឲ្យវារែកតែឯងនឹងកោទៅលើភ្នំបើវាធ្ងន់វានឹងខឹងវាជេរនោះតែឯងនៅក្នុងការុងស្រាប់ហើយនឹងលឺពេលត្រឡប់មកវិញបដាច់វាបានដល់ងាយត្មងឯអ្នកកំឡោះលបស្ដាប់ក្រំផ្ទះឬដឹងហេតុការហើយក៏វិលទៅដេកឯផ្ទះព្រឹកឡើងអ្នកកំឡោះនោះទៅបំរើម្ដាយក្មេងក៏ស្រាប់តែឃើញយាយចាស់បង្ហាញអំរែកហើយប្រាប់ថាអូកូនឯងឪឯងទៅកាប់អុសលើភ្នំហើយគាត់ផ្ដាំថាឲ្យកូនឯងរែកអង្ករនេះឡើងទៅតាមឲ្យឆាប់ត្បិតគាត់ទៅតាំងពីព្រឹកមិនទាន់ទាំងហូបបាយផងមានតែកូនឯងរែកទៅឲ្យឆាប់ណាអង្អាលនឹងដាំបាយឲ្យឪឯងហូបកំឡោះនោះទទួលអំរែកហើយក៏រែកទៅតាមជើងភ្នំដល់រែកឡើងបន្តិចទៅធ្ងន់ណាស់ក៏រែកចុះមកវិញហើយស្ដីថាអើឪហើយខ្ញុំឃ្លានបាយណាស់ខ្ញុំរែកឡើងទៅលើឲ្យឆាប់នោះមិនបានទេបើវាធ្ងន់ម្លេះនោះណានឹងរែកឡើងទៅរួចបើឪមិនអាណិតគាត់ជេរបន្ទោសដូចម្ដេចក៏ទទួលនិយាយហើយរែកចុះមកវាលវិញលុះរែកទៅដល់កន្លែងមួយឃើញស្បូវស្ងួនក៏រែកទៅដាក់ឈប់កណ្ដាលស្បូវហើយដើរទៅបាត់មួយស្របោះទើបដើរត្រឡប់មកវិញយកភ្លើងដុតអំរែកលុះភ្លើងឆេះស្បូវជុំវិញហើយក្ដៅដល់តាចាស់ដែលនៅក្នុងអំរែកនោះគាត់ក៏បំរាស់ញ័ររង្គើទាំងការុងភ័យក្រែងភ្លើងឆេះស្លាប់ប៉ុន្តែចេញមិនរួចអ្នកកំឡោះនោះធ្វើជារត់មកពីណាស្រែកថាយ៉ាអ្នកណាដុតភ្លើងឆេះអំរែកអញអោះធ្វើដូចម្ដេចអញនឹងចូលទៅបានទៅនេះបើភ្លើងឆេះជុំវិញដូច្នេះចូលមិនចោះទេថាហើយឈរស្រែកនៅក្រៅលុះភ្លើងឆេះដល់ការុងដឹងថាតាចាស់ក្ដៅណាស់ហើយទើបស្ទុះចូលទៅអោសអំរែកចេញពីភ្លើងរួចហើយភ្លើងក៏ឆេះដាច់ខ្សែការុងលោកតាចាស់បំរាស់ញ័រញ័រទើបអ្នកកំឡោះស្រែកការុងចេញឃើញតាចាស់ឪពុកក្មេករលាកភ្លើងឆេះតែសក់ក្បាលក៏ជម្រាបថាហាចាលោកឪម៉េចក៏មិនប្រាប់កូនកុំអីភ្លើងឆេះស្លាប់ចោលម៉ែឲ្យនៅមិនម៉ាយហើយតាចាស់ខឹងណាស់តែពុំដឹងជាធ្វើដូចម្ដេចឡើងដើរត្រយងមកផ្ទះវិញទ្រាំខ្លួនមួយថ្ងៃណាមួយដោយវាអស់ចេញពីភ្លើងណាមួយដោយរលាកភ្លើងមកដល់ផ្ទះវិញគ្មានស្ដីមួយម៉ាត់ដល់ផ្ទះហើយប្រាប់កូនប្រសាថាអើទៅផ្ទះវិញចុះព្រឹកសមោបាទលោកឪឯកូនប្រសាលាទៅផ្ទះលុះដល់យប់
ក៏មកពួនក្រោមផ្ទះលបចាំស្ដាប់ទៀតលុយយំតាចាស់ដូនចាស់ចូលដេញក៏និយាយគិតគ្នាទៀតតាក៏និយាយថាអើយយាយវាគិតដូចម្ដេចនឹងផ្ដាច់វាបាននោះអានេះវាមានប្រាជ្ញាណាស់តែបើកូនយើងបានទៅវាវាមិនសមនឹងកូនយើងពីថ្ងៃមិញវាដឹងថាឯងនៅក្នុងការុងវារែកទៅដល់កណ្ដាលភ្លឺវាធ្ងន់ណាស់ហើយវាថាធ្ងន់តែវាមិនជេរម្ដាយទេវារកទីណាកន្លែងណាដែលមានស្បូវស្ងួតវារែកអំរែកនឹងយកទៅហើយអើយវាទៅដាក់កណ្ដាលស្បូវនឹងហើយវាដើរទៅរកភ្លើងមកដុតជុំវិញលុះដល់ភ្លើងឆេះវាធ្វើជាស្រែកថានោណាដុតភ្លើងឆេះអំរែកអស់ហើយវាឈរស្រែកមិនចូលយកទុកតាល់តែភ្លើងឆេះដល់ក្ដៅរលាកផងអើយឯងឯងក្ដៅកាហាយណាស់នេះណេះវារត់ចូលមកជួយវាអូសចេញមកហើយអើយយើងនេះអភ័យញ័រអស់ពេញតែខ្លួនហើយអើយយើងចង់ចេញដែរតែចេញមិនរួចព្រោះវាចង់មាត់ក្រុងជាប់អញរលាកទាំងខ្លួនតែម្ដងហើយឥឡូវនេះយើងគិតដូចម្ដេចនឹងផ្ដាច់វាបានយាយក៏និយាយថាឥឡូវនេះយើងគិតថាតាឯងធ្វើម្ចាស់ឲ្យវាធ្វើឆ្កែនាំបណ្ដើរទៅរកអណ្ដើកឲ្យវាវាដូចឆ្កែបើវារកអណ្ដើកមិនបានឬវាបោលមិនទាន់ទេនោះយើងដាច់វាបានតាក៏និយាយថាយាយវាឯងគិតដូច្នេះត្រូវព្រឹកចាំអញធ្វើដូចយាយឯងថាចុះតាយាយគិតហើយក៏ដេកទៅឯអ្នកកំឡោះនោះស្ដាប់ដឹងការអស់ហើយវិលទៅដីផ្ទះវិញដល់មន់រងាវទៅពុតអណ្ដាងយកទៅចងទុកក្នុងគម្លាតស្មៅវាលអានេះអានោះពាសពេញតាវាលដែលតាចាស់គាត់គិតទៅរកអណ្ដាងនោះហើយវិលមកផ្ទះវិញដេកធ្វើប្រងើយទៀតលុះព្រឹកព្រហៀមឡើងចៅនោះទៅដល់ផ្ទះឪពុកម្ដាយក្មេងឪពុកម្ដាយក្មេងក៏ឲ្យកូនក្រមុំគាត់រៀបបាយលើកយកមកឲ្យហូបហូបរួចហើយក៏ប្រាប់ថាកូនឥឡូវនេះយើងទៅបណ្ដើរអណ្ដើកប៉ុន្តែយើងគ្មានឆ្កែកូនឯងធ្វើឆ្កែឪធ្វើម្ចាស់យើងទៅក្រែងរកបានមួយពីរយកមកស៊ីចៅនោះក៏ឆ្លើយបាទហើយតាចាស់យកបាយសំណុំទឹកបំពង់ដាក់ចេញពីផ្ទះទៅចៅនោះក៏បោលជើងបួនតាមក្រោយទៅដល់វាលកន្លែងវាចងអណ្ដើកនោះវាក៏បោលទៅមុខចូលគម្លាតស្មៅមួយធ្វើជាកោះងុកកោះងុកតាចាស់រត់ទៅដល់វាបានខាំអណ្ដើកមួយហើយទៅទៀតខាំបានអណ្ដើក6-7ដល់ថ្ងៃត្រង់តាចាស់ឃ្លានបាយពេងក៏អង្គុយគិតនឹងស្រាយបាយហូបឆ្កែមើលទៅខាងឃើញក្របីមួយហ្វូងក៏បោលទៅដេញខាំក្របីក្របីបោលចូលស៊ីស្រូវស្រែអ្នកស្រុកតាចាស់ឃើញហើយក៏រត់ទៅដេញក្របីចេញពីស្រែឆ្កែបោលមកស៊ីបាយអស់ហើយបោលទៅបានឯឪពុកក្មេកជាម្ចាស់ឆ្កែវិលមកវិញរកបាយហូបគ្មានព្រោះឆ្កែស៊ីអស់ខឹងណាស់ក៏ដេញវាយឆ្កែពុំទាន់ណាមួយអស់កម្លាំងឃ្លានបាយណាមួយផ្លូវឆ្ងាយក៏ខំដើរមកផ្ទះវិញទាំងអត់បាយដើរពុំចង់រួចបន្ទោសឆ្កែមិនបានត្បិតវាចំណាំអញ្ចឹងដល់ផ្ទះហូបបាយរួចហើយប្រាប់កូនប្រសាថាទៅផ្ទះវិញចុះព្រឹកសមោដល់យប់កូនប្រសាមកស្ដាប់តាយាយគិតទៀតលោកដល់យប់តាយាយចូលដេកតាប្រាប់យាយពីរឿងដែលកូនប្រសានោះធ្វើសពគ្រប់ហើយតាឲ្យយាយជួយគិតទៀតដូនចាស់ប្រាប់ថា
Pì mốn vì thơ chạy ta ái thơ mà chạy. Bạn chỉ vì thơ bạp ta ái bàn. Chẳng bật ní ta ái ai vì thơ mà chạy mà đòn. Ai ta ái thơ chạy vinh. Ta giấy gật hỡi, hỡi đầy tử. Chào nút lộp đạp bàn cả hỡi. Có tự đầy áp tết vì tiền. Bật láng. Chào nút tự bông rá ở bụng mà đại khmê. Ta giấy ai con cổ mộng lực bài một ái hộp tiền. Rồi hai, ta có bạp thà. Cô nơi, pi mà sợ mấy anh thua chỉ chạy. Thế ngày ní anh thua chi mà chạy. Tôi gọi anh đi, thua chỉ chạy bên mặt đòn. Nà cô nà, bát bốc. Chai nút cho lại bán, háo dọc bài nâng tất. Tới tàn ta, viết thua chỉ chạy báo tam cầu. Lúc hô bị tè bằng tạch tế vía không đa dạng lớn có mơ ở bục mết vía bao toàn. Ta bao bùng toàn. Ta bật khuôn chá đá trọc trọc tam cài vía. Ai vía có bài móc bạp thà. Chắc ai ấy xị bài ở tại bài. Tư múc có mình tư. Đá ở tại cài mà chá. Rốt anh đang mình bán. Tha hái vài chắc ai ở bó tờ mục. Ta đã không xe mình rúi, chết ta đá tam cầu. Rốt ổn đá có một bàn. Con bỏ xa vay sơ sàm. Hót sơ đại trò. Ta bùng hiền sơ đầy. Bước mặt con bỏ xa. Lúc ta chạy đọt cài trống. Viết sài bài hộp hai việt thà. Chạy ấy rốt ổn đá một bàn đá tại cầu một lúc. Sì bài bằng hân tại bài. Hai vía bằng ớt mần ỏi hộp bài. Vì ái ta chẳng chạy. Chắc chá ông kìm có mần bài. Ta bất khả mình thầm mình. Khả liền nè. Ông côi mơ ta một vía. Tối ta vì hộp hái. Vì vậy muối bờ nông tiến. Vía có nơi dạy thà. Nà hơi. Tớ bất tè chó. Ba mình chết phải tì. Chắc ai ấy mình ban ca xoắn chấn. Hai vía. Lạc đà vớt tập tè vinh. Ta chá hợt nè. Vía mình rúi. Lạc đà tam cõi con bà xa thơ múc sở mẹ. Lúc tự đó. Chai cầm lót bà bà đáy khả mệt thà. Mai. Ở rốt ảnh đá mình ban tì. Bru chắc ai mình chụm niên. Ta chắc khăn nè. Bạp con bà xa thà. Ai thập tè cho. Bạp xâm mơ mình. Chai nó còn liệt tử. Đòi giúp một buồn lộp sạp kéo tè tiền. Lúc đòi giúp. Ta giấy chỗ đến. Ta đi dây bạp giấy bị rương con bà xa thử bạp. Hai bằng ớt tẹt bài phồn. Đốn. Có đi dây thà. Nà hai ta vía. Ai con tự vía tử. Đạch vía bằng bàn tì. Anh ấy miên bạch nhà ná. Anh kịch ấy có việc đăng môn tình ơ. Việc thử bạp ấy sử sạp sử rù. Mạch có mình riêng. Ta chắc cho lại thà. À. Nâng ao về mơ tư rút riêng vía. Mình xóm nâng côn dương sọ. Phân tái dương. Thôi có lại việc hắn. Ao về chê mặt ai. Tay vía mình chê. Đôi chân ấy. Đốn chùi kịch anh mà đoàn thịt. Bảo vía thôi ta mình bán. Xâm phật đạch vía. À, à lâu ní, miên tật đòi pêl mòn rừng yếu tại anh lục mốc. Xì xlá hộp bài, hái chô tật không có rồng mùi. Có rồng mùi tiết trọng cò, bài bật lãng viên máu. Khi nhóm nâng bạp lìa thà, tại anh tật xá tình ấy văn. Hai khi nhóm bạp ở vía rê tật tàm, ôi tốt nước pêl bài bật. Bật phá xá có chạy đài, bài vía rê tật mình toàn tìm nú. Lúc mau vĩnh nâng bắt đạch côn bởi viên nghi. Mùi tiến, tế bao tật đo bẹc gần đá phá vía mục chết ngôn. Vía bà hai chị cực thà, sáng ngạc là ồn à. Vía bà cóp chê chê mình khan. Ta chá nâng dây cực khní hái, có đầy tử. Ai khôn bà xá lộp sạp nơi cọng tế đắng cả hái. Có tật đầy tế. Lúc bật lãng, chai nút riêng khuôn đa chánh tơ bòm ra ở bục mê tiến. Đó hái. Mà đại khách mấy ai con còn mống lực bài dốt một ai chạy nụ hộp tiền.
ហូបហើយក៏ប្រគល់អំរែកឲ្យកូនប្រសាហើយទៅតាមឪពុកក្មេកឲ្យផ្សារដោយគិតគ្នាពីល្ងាចនោះចៅនោះរែកដើរទៅហើយគិតថាម្ដងនេះអញធ្វើឲ្យឪពុកក្មេកអញនេះឲ្យកូនមកអញកុំឲ្យគាត់រិះរកកលបិចបោកបញ្ឆោតអញលើក្រោយទៀតហើយគិតតែរែកដើរដល់ពាក់កណ្ដាលផ្លូវដាក់អំរែកចុះហើយថាការងនេះចងមាត់មិនជាប់វាយកខ្សែចងថែមទៀតលុះរែកទៅដល់កន្លែងមានប្រេងមានស្ពានក៏ដាក់អំរែកលើស្ពានឲ្យប្របេះត្រង់ចុងក្តារនៅតែបន្តិចនឹងធ្លាក់ពីស្ពានហើយហើយក៏និយាយថាអញហើយថ្ងៃណាហើយសំនឹងឪអញជេរមិនខាននោះទេហើយអំរែកនឹងក៏ធ្ងន់រែកមិនដេចនឹងតន់ទៅណ៎ហើយឪជេរក៏ជេរចុះអញដាក់នៅត្រង់នេះហើយទៅវាលសិនរួចសំទៅទៀតមួយស្របក៏កាន់ឈើមួយធំដើរមកពីនាយបុកក្តារស្ពានលើក្រាំងក្រាំងធ្វើហាក់ដូចជាដំរីឆ្លងផ្លូវហើយស្រែកថានោណាដាក់អំរែកនៅលើស្ពានដំរីអញដើរជន់ខូចអស់ហើយឆាប់យកចេញឲ្យឆាប់ស្រែកហើយបុកក្តារក្តាំងក្តាំងដើរចូលមកឯតាចាស់នៅក្នុងការុងគិតស្មានថាដំរីមែនភ័យក្រែងជន់ស្លាប់ក៏ខំបំរះជាផ្លូវដំរីហួសពីក្តារធ្លាក់ទៅក្នុងទឹកទឹកចូលការុងគាត់ឆ្លក់ទឹកត្រដរញ័រទាំងការុងស្ទើរតែនឹងស្លាប់ឯកូនប្រសាឃើញដូច្នោះក៏ទុកឲ្យផឹកទឹកបន្តិចឲ្យអស់ខូចទៀតហើយធ្វើជាដើរមកពីវាលហើយស្រែកថានោណាហ៊ានបោដំរីឆាយអំរែកអញឲ្យធ្លាក់ទៅក្នុងទឹកទៅទឹកអង្គរអញអស់អោអញហើយឪជេរថែមទៀតហើយថ្ងៃក៏កាន់តែខ្ពស់ហើយអង្គរក៏ទៅទឹកទៀតអ្នកកំឡោះឃើញឪពុកក្មេកបំរះញ័រក្នុងការុងក៏និយាយថាអោមានត្រីមកប្របេះផងណ៎ហើយអញចុះទៅស្រង់មួយមើលបើវាទៅទឹកនឹងស្រាយហាលថ្ងៃហើយរែកយកទៅឲ្យម៉ែធ្វើនំបញ្ចុកទុកឲ្យឪថាហើយក៏លោតទៅស្រង់យកមកមើលហើយស្រាយមើលឃើញតានៅក្នុងការុងក៏ថាអើអើយមិនក៏មិនស្រែកប្រាប់ខ្ញុំកុំអីស្លាប់ទៅហើយតាឮហើយឡើងឈរដើរវិលមកផ្ទះវិញមិនមានស្ដីមួយម៉ាត់ដល់ទៅផ្ទះអស់ចំណេះពុំហ៊ានក៏ទៀតក៏រៀបការកូនក្រមុំទៅឲ្យអ្នកកំឡោះនោះទៅសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួយចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតសូមអរគុណ